តោះអញ្ចឹងពេលនេះយើងតតតការងារតទៅទៅនឹងការformatic field មានថាហាមគៀបហាមមិនឲ្យយើងបញ្ចូលកណ្ដាលណីអីកណ្ដាលដែរ text field គឺវាទៅទេណាអូខេអញ្ចឹងយើងបាទទី1គឺតទៅទៅនឹង validation text field បាទអញ្ចឹងទី1គឺហាមគេបញ្ចូលអត់ទេហាមបញ្ចូល text field កណ្ដាលដែរវាហាមចូលទៅណីទៅកណ្ដាលទៅបេះកណ្ដាលវាទៅទេណាអញ្ចឹងគឺ text field អូខេ notmt okay. mt អញ្ចឹងខ្ញុំកាត់ខ្លះមួយណាដើម្បីធ្វើការទៅលើគ្រប់គ្រងទៅលើវាណាអូខេអញ្ចឹងខ្ញុំបង្កើតជា package មួយចុះមកច្រឡំមួយអូខេដាច់ឡាយពីគ្នាអូខេ java ខ្ញុំថា validation validation ពីនេះអូខេកុំកាត់ខ្លះមួយមកអូខេ java បាទtext field validation okay validation company okay តោះមកខ្ញុំបង្កើត method មួយដើម្បីគេហៅវាទៅដែរទៅដែរទៅដែរ text field គឺ mt ទៅដែរយើងចុចចុចប៊ូតុងនេះណាអូខេអញ្ចឹងខ្ញុំកាត់ public okay static boolean okayអញ្ចឹងនៅពេលដែល text field ដែល text field ដែលវាមានគឺវា true ហើយកណ្ដាលមានគឺវា false ណាអញ្ចឹងយើង return ជាវាជា boolean ណាគេ boolean គឺ text field is text field not empty អូខេ empty អញ្ចឹងយើងបាទអញ្ចឹងយើងដាក់បាទយើងដាក់ text field គ្រប់ទាំង4ទឹកទៀតទាំងបាកូដទាំង product name ទាំង price in ទាំង price out អូខេអញ្ចឹងខ្ញុំកាត់វាជា parameter គឺ text field អូខេ field import ទៅហោះ import ទៅ field អូខេ import តាមមកគឺលក្ខខណ្ឌណាគេអញ្ចឹងយើង return ចោលមកហ្នឹងបាទ boolean b គឺស្មើនឹង false ណាគេ false មានថាម៉េច false មានថាគឺវាទេណាអូខេអូខេអញ្ចឹងបើសិនបើលក្ខណ្ឌបើសិនបើអូខេតិចវាឲ្យយើង get តិចហ្នឹងឯងអូខេដល់ get តិច dot length បាទມັນស្មើនឹង0គេថាប្រវែងនៃតិចនៅក្នុងតិចវាគឺអត់មានតន័យទាំងអស់គឺ0ណាអូខេលលែងឬក៏អូខេតិចវា dot get តិចbot is empty អញ្ចឹងបើសិនបើมันមានมัน empty គឺវាមានអញ្ចឹងមាននឹង return b គឺស្មើនឹង true អញ្ចឹងវានឹងវានឹង return b នឹងឯងណា return true នឹងឯង return b អូខេអូខេបាទមួយទៀតនៅពេលដែលចុចហើយឲ្យវាបង្ហាញ message ខាងក្រោមហ្នឹងណាបាទខាងក្រោមថាកាលណាវាទៅទេគឺបាទទៀមទីឲ្យយើងបញ្ចូលនៅតិចបាកូដទៀមទីយើងបញ្ចូលនៅតិចអីគេ product name price in និង price out អញ្ចឹងខ្ញុំកាត់ label គ្រប់មកគ្រប់តិចវាមួយមួយមកគេអញ្ចឹងយើងគេខ្ញុំដាក់ label មួយទៀតមកគេ label គេដាក់អស់បាទតាំងកកោបនេះមកគេ label គេ label គេគប4តិចវានឹងមកអូខេអូខេអញ្ចឹងបន្តមកទៀតគឺខ្ញុំបាទដាក់បាទយើងដាក់អឺអូខេកាសញ៉ាត់មួយមកគឺបាទយ៉ារឺយ៉ារឺអូខេយ៉ារឺបាកូដអូខេជាដែរនេះគឺ error product okay error okay price in okay error
try out okay how sell phone na sell វាមកគេប៉ុន្តែអាកន្លែងនេះយើងដាក់តាទេណាព្រោះអីតតែអែរបស់វាបង្ហាញអត់ចឹងហ្នឹងគឺលុបវាចោលមកបើចូលប្រពៃធីមកឡែងលុបតិចនេះគឺលុបចោលមកគេតាទេមកគេដូចគ្នាដែរគ្រប់ទីគឺទាំងអស់ហ្នឹងមកគេណាអញ្ចឹងយើងបានហើយយើង save ហ្នឹងណា save វាមកហើយគេយើងបាទចូលក្នុង control controller right click ទៅលើគេទៅលើបាទទៅលើបាទទៅវាមក make controller អញ្ចឹងយើងកា4មិញហ្នឹងណាគេ4ហ្នឹងហើយយើងចូលទៅកាន់គេ class text field format យើងហ្នឹងគេ validate ហ្នឹងឯងគេយើងដាក់លក្ខណ្ឌណាគេកណាវាតទេគឺបង្ហាញ message អូខេយើងដាក់បើអញ្ចឹងយើងប្រកាសមកជាoverload method ណាអូខេដាក់ public copy path មកក៏បានដែរគេ copy path control c control v ប៉ុន្តែនេះប្រកាសបាទជា text field អូខេជា label អូខេអញ្ចឹងកណាវា AR នេះបង្ហាញជា label text ទៅក្នុង label អូខេអញ្ចឹងយើងប្រកាស label មួយមក labelLB ចោះគេមកទីគឺ string គឺ message ដើម្បីបោះចូល label ហ្នឹងឯងណាអូខេ string នៅថា error message អូខេអញ្ចឹងយើងឲ្យវាទៅនេះគឺបាទបាទឥឡូវមុននេះ import version import label ហ្នឹងណាអូខេអូខេអញ្ចឹងយើងឲ្យវាស្មើនឹង true ណា true លក្ខខណ្ឌនេះគឺយ៉ាងម៉េចប្រសិនបើប្រសិនបើវា default if again if text field empty បើ text field ហ្នឹងគឺវាមិនពិតណាអូខេវាថាម៉េចគឺវាអត់មានគឺ default ណាតែនេះគឺ default អូខេអញ្ចឹងកណ្ដាល default វាយ៉ាងម៉េចគឺយើងឲ្យ b ស្មើនឹង fall អូខេហើយខ្ញុំប្រកាស message មួយមកអូខេខ្ញុំប្រកាស message មួយមកគឺបាទ string message គឺស្មើទៅនឹង null អញ្ចឹងកណាប់មកដបងឡើយគឺវា fall បាទគឺ fall វា null មែនទេអត់បង្ហាញទៅអត់មែនទេគឺមាន null ឡើយអូខេអញ្ចឹងបាទខ្ញុំដាក់នេះមកអូខេបើកសញ្ញាមក block នឹងមកអូខេខ្ញុំឲ្យmessage របស់យើងគឺស្មើនឹងអី message គឺស្មើនឹង error អូខេ message អូខេហើយបានយើងបោះអីគេបានយើងបោះ message ចូល label របស់យើងណាករណីដែល default ណាអូខេអញ្ចឹងបាទ lb.set text អូខេគឺ message អូខេអញ្ចឹងហើយគេយើងចាប់ដើមផើ message ហ្នឹងហើយណាអូខេដើម្បីដាក់លក្ខណៈនៅពេលដែលយើងចុចចុចហើយបង្ហាញ message កាលណាដែរវាទៅទេអូខេអញ្ចឹងបាទយើងចូលមកកាន់ controller អូខេខ្លៃ handle នឹងឯងបាទអញ្ចឹងមុនបញ្ចូលឲ្យយើងបាទដាក់លក្ខណ្ឌបង្ហាញអូខេយើងប្រកាស boolean មក boolean is អូខេ is barcode empty អូខេ empty ស្មើនឹងអីគេយើងហៅ class បាទយើងហៅ method នឹងប្រើមកអូខេអញ្ចឹងគឺ validation អូខេ dot is code empty អញ្ចឹងអានេះគឺ text bar barcode អត់មិនយកមើលលក្ខណ្ឌណាអូខេ barcode អានេះគឺ error គឺ error barcode គឺ label ហ្នឹងឯងអត់ណាអញ្ចឹងកណៈកណៃដែរវាទៅទេគឺវាបង្ហាញ message នៅក្នុងនេះឯងមែនទេបាទអញ្ចឹង message ហ្នឹងគឺ message ត្មិច message ហ្នឹងគឺ message ថាអូខេបាកូដបាកូដ is require អូខេគឺត្រូវការបញ្ចូលវាហ្នឹងណាអូខេអញ្ចឹងប្រកាសគ្រប់មកគ្រប់ទាំងទាំង4មកអូខេ boolean is product
product empty bạn validation dot text field dot is chẳng cứ thạch cái này cứ thạch product product ở đây cứ ya rơi cái ya rơi pro product nhá ok message cứ product name is required từ cài bị trâu vía ok tầm một tia cứ boolean is product ok if buy in empty smart nung ok copy phát lớn chưa nè ok copy mau ok phá chứ những đồ đi máu những đồ ở này thì chưa thấy ấy buy in đừng error ghế error buy in chân buy in is required in it is required okay đây okay. Copy đấy copy phát mau boolean see okay. Đồ mà này thì cái buy ok chân này cứ thạch buy out out okay. Out to try out is required buyer okay lấy tên mà sân á okay tên mà sân xem nó okay à lúc cạn đấy đây dương ở bên châu rồi đấy okay về chơi máu cứ bị tham ách ba câu đi required ở cạn đấy dương bên châu okay chẳng lẽ cứ return ấy cứ return for là mình đấy mà cái này cứ mấy từ bao lâu cứ chẳng ao về cái chẳng ao về for chẳng cạnh đây đại về miền cái nào về miền cứ true vậy nhé ok về true nhé ok về true chẳng không mấy sân còn đại nhé cái chữ override ok overload chúng tôi chẳng ao về smart nó true sao nhé true boolean là true nhé mấy sân mấy máu cứ nà từ bao lâu cứ ở hai đây mình đấy cứ nà lại ok chúng ta là khang sân ba thì vì mấy sân cứ vì mấy cứ vì fall thằng mình trú cứ fall lên mình đấy đó fall mấy cái fall cứ từ tè rồi đấy chứ người ấy mấy say ở bolin cứ fall lại chứ mấy say cứ smart thằng ấy cứ smart air đôi mấy say đại dương bao nhiêu máu đại dương bao nhiêu máu này đấy đại dương bao nhiêu phí nhiêu máu nữa ok bao lần hai hai sẽ cho nó sẽ cho con nó là bé air đôi ngày nữa ok bỏ bỏ cho label error đằng này ok chắc cả đây dương bị chối thôi dương bị chối chắc cả đi miền nó miền mình đấy bật bật su ta lại khăn đi đùng nào cả lại khăn đi thưa cả lại khăn nữa thưa cả ở thưa cả thế rồi đấy là sao miền đó sao viết viết true thôi rồi đấy ok chấm ok cái pin cho máu ok bạn rồi đấy còn nó đòi sao ta bị true thế đi bên trên này false true false nó true true chứ anh lại khăn đi bật đó ở bật tê rồi đấy đòi sao bị true hay mà đấy ok chứng cứ ok lại anh ấy cứ đập bê cho máu cứ bạt anh ấy cái bạt này chứng ok giờ bị trâu của máu ok đi bài in ok bạt nên đấy ok chúng ta in insert nè insert chúng châu lót chúng giờ là khan nhé to bia ban khục chẳng buồn là khan nhé ban ao bia insert nè to nót chúng đại là khan móc sân báo okay. Sân báo bật tiếng ngon nhé to bật tiếng ngon ban bia châu lắm là khan móc sân báo okay. Sân báo is barcode empty and đấy and is product empty okay product empty
ជាពិតទាំងអស់ណាអូខេ and is barcode អឺសំដៅមែន barcode គឺប្រាយ in empty and is product ប្រាយ out and empty បើយើងបើកញ៉កទៅមកអូខេបាទយើងបាទយើងបើក block ជុំវិញអា array insert ទាំងអស់មកអូខេបិទខាងក្រោមមួយមកចឹងដែរហ្នឹងមានថាតើយើងគ្រប់ចូលគ្រប់ទាំង4បានវាអាហាបានសំទុបបានវា insert សំទុបអូខេអញ្ចឹងអូខេយើងចូលមកអូខេបាទចូលមកអូខេដាក់មកតម្លៃអូខេបាទ add insert ដែរណាអូខេចាំរៀបហាញទេតោះបាទបាទអញ្ចឹងយើងបានហ្នឹងហើយណាអូខេយើងបានគ្រប់លក្ខខណ្ឌហ្នឹងណាអូខេអញ្ចឹងលក្ខខណ្ឌមួយទៀតគឺលក្ខខណ្ឌខ្ញុំចង់បញ្ចូលបានតែអាបាកោបញ្ចូលបានតែលេខទេប្រៃអ៊ីនបញ្ចូលបានតែលេខទេប្រៃអោប្រៃអោក៏បញ្ចូលបានតែលេខដែរអញ្ចឹងយើង format តិចពីលទៅលើទៅ3នេះណាទៅលើអា3តែបាកោទាំងប្រៃអ៊ីននិងប្រៃអោអានេះបញ្ចូលលេខក៏បានសូវសក៏បានជាឈ្មោះណាជិះបាទជិះតែជិះតែធម្មតាណាអញ្ចឹងទី2គឺអីអូខេគេទី2គឺ validate ទៅលើអីគេ validate ទៅលើtext field text field as គេ number គេ number ណាបាទ number text field អីអញ្ចឹងខ្ញុំបង្កើតបាទខ្ញុំកើតបាទនេះដែរមកបាទโอเคអញ្ចឹងខ្ញុំមានភាសាហើយខ្ញុំដាក់ public static boolean boolean is format is text field បាទtext field type number ភេទជា number ណាអូខេបាទមិនអាចជា string បានទេណាអូខេបាទជាតួអក្សរបានទេអញ្ចឹងបាទដាក់ text field មក text field អូខេអញ្ចឹងយើងឲ្យវាអូខេ boolean នេះក៏ខុសដែរ boolean បាទយើងបង្កើត boolean មួយមកដើម្បី return វាអូខេ boolean b គឺស្មើនឹង false អញ្ចឹង return b មកណាអូខេអញ្ចឹងយើងលក្ខបាទ return ខុសហើយលក្ខខណ្ឌបាច់យើងដាក់លក្ខខណ្ឌថាបាទអូខេបើសិនបើ text field .get text អូខេ .match បើសិនបើវាអត់ត្រូវ format របស់យើងទេបើសិនបើវាជាអក្សរអត់បញ្ចូលបានទេគឺ error ណាអញ្ចឹង if format យីគេគេគេអញ្ចឹង format មកគឺ format វា0ដល់9ណាគេ9គេយើងបូកជាមួយនឹងគេបៀសគេដាក់បៀសគេ0 9គេញ៉ាសួរគេគេបោកគេញ៉ាសួរគេបោកអូខេយើងផ្មាត់អញ្ចឹងឯងអូខេអញ្ចឹងបើសិនបើវាទឹកបាទវាត្រូវអាហ្នឹងបានវា return អីបានយើងបានវា return true អញ្ចឹងយកឲ្យ b គឺស្មើនឹងគេស្មើទៅនឹង true ណា true អូខេអូសំទោត្បូងឲ្យ false true អូខេតោះមកទៀតបាទយើងដាក់លក្ខខណ្ឌមួយទៀតគឺបាទយើង copy path ហ្នឹងមក Ctrl C Ctrl V បាទក្រោយនេះយើងប្រកាសបាទ label នេះមកគឺបាទ label lb label string
Yaru message okay okay chương trình ao thì cứ ao ấy chương ao viết cứ trù nhé trù chương phần ba nhé phần ba mình cái thay phiên mình chỉ number thì chương if okay. Thay phiên number cái okay. Number cứ for cái okay. Cứ chương ao ấy cái chương bậc ca string máu cứ message mà nâng nal mà nal mà ok chẳng message ok mà nâng error message hai bạn dùng set biết ai và là bè lắm dot set tạch mà message hỏi ok chẳng hạn như thằng im một tiếng rồi sao chị bùn lín ok is bạn im được như đấy ta viết bật được ọt á is ok chẳng những bàn hỏi mà những đầu bây giờ nhé những đầu ok chẳng phương format tay tờ lơi cái format tờ lơi tay ba code hay nâng bài in nâng bài out thì chẳng những đầu ở đây nó chỉ cái mà is ấy is okay. Is thành feel ok type number ít thịt phiêu type number ít thịt phiêu type number lấy cho test làm ơn á ok chơi chương ba nói okay. Bật đi trả sao sẵn ok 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 lấy dùm châu lên á ok càng lấy dùm châu lên chia sò cho nó á của ấy ba cốt dùng chìm châu trên lệ rồi thôi dùng châu chìa sò nè nếu dùng châu chìa sò thầm đá nếu dùng châu chìa rồi thôi chìa lệ không là sò con nè kì chìa lệ chọn nè kì cứ bên chân máu cái thằng ấy nhà rứ kì chân cái thằng ấy ô kì cái này đem môn chân chân là lý cứ kì ok, tầm mấy? Ok, nhưng mà châu là lấy chi xó flat ok, nhưng mà format này mua tốt, ok nhưng copy đi chỗ nó ok chúng ta phải copy format ok control V ok ok sao máy nữa ok ở đây chúng ta một chỗ chia lấy hoặc chia xó xó tầm ná chỉ sọ bằng lấy thóng ok cho chỉ lấy ok ta ba error được một chân implant ok ba chân khi error mà nãy error sai thì sai nhập từ lòng bật ở điện nhé ok chân đang làm mấy là khăn ít bật mình cái lắm ở tay thế ok error từ nâng hai mà thôi nhầm châu chia xó ok nên châu chia xó thầm đá à đi ok chạy cho mơ mơ ok hát is required chứ ngay lấy những đầu mình say mềm là ta đi phải ớt hát ba cốt tờ tay chia lệ ta nói anh đi thời tái ba cốt tờ tái chia lệ ba cốt tờ tái chia lệ thế chân đầu mình say máu okay. Chân ba cốt ok mask B nam mà B thái mà B nam number ok mà bài in được kia đấy mà trở tái ok mas B
number អគុំ pass បាននេះបាទ speed the tab number ណាគេ tab number tab number តមកទៀតតែដាក់មើលគេទំដោគេខ្ញុំចូលអសមកនេះខ្ញុំចូលអសនេះខ្ញុំចូលជាលេខនេះខ្ញុំចូលជាលេខគេយ៉ារើតមួយទេនេះចូលដោយសារតែលក្ខខណ្ឌនេះពិតភាសានេះភាសានេះអីគេនៅក្នុងនេះនៅក្នុងដែនតបេះយើងខ្ញុំប្រកាសវាជាស្វាឆាអញ្ចឹងវាទទួលបានគ្រប់ទាំងនេះអស់ហ្នឹងគេតណត់បាទប៉ុន្តែអានេះគឺវាអីគឺវាត្រូវតែចូលជា number អញ្ចឹងតើតែយើងដូរអានេះទៅជាអីតើតែយើងដូរអានេះមកជា integer វិញតណត់បានវា insert ទៅអត់ចូលព្រោះអីពាក្យតែតែថៃវាខុសគ្នាកាលណាវាចូលទៅវាកង់គ្នាអត់ត្រូវទេណាអូខេអញ្ចឹងដល់សារតែវាមានហើយអញ្ចឹងវាពិតទាំងអស់ហើយអញ្ចឹងវាចូលហើយណាអូខេប៉ុន្តែគឺបើ must be number វាត្រូវហើយណាគេត្រូវហ្នឹងតាមទីគឺបាទខ្ញុំចង់ឲ្យកាលណៃដែលយើងបញ្ចូលខុសឲ្យចេញនេះអតិថិជនចេញជាពណ៌ក្រហមណាទៅសម្គាល់ថាត្រូវ error ណាគេអញ្ចឹងខ្ញុំសូមបង្កើតគេ style sheet មួយគេ file style sheet នៅដល់ style sheet ណាស្រាប់ in web មកគេអញ្ចឹងហើយខ្ញុំកើត style sheet របស់ package មួយមក CSS គេអញ្ចឹងខ្ញុំបង្កើត class មួយគឺ class style sheet okay file new លើ package ហ្នឹងមកគឺបាទ order គេចូល order មកយើងចូលកាន់នេះយើងចូលមកកាន់ order ដែរគេ order យើងឃើញគេគេចាប់បាទមកទៅជើបង្កើត class នេះ new ចាប់បាទNo. Other. Okay. Style sheet đơn giản okay. Chẳng cho order nữa, cho order. Okay. Chứ khi nhận style sheet cascading nhé. Okay. Nè. Bye.ចំណុចមកយើងដាក់ថាបាទ style ណា style របស់ sheet S ហ្នឹងគេអូខេទីពីរនេះចឹងខ្ញុំបង្កើត class មួយមកអូខេ class ទីមួយគេតែមុនចាំ let អូខេ error ខ្ញុំកាត់ class error មួយណាគេ error ខ្ញុំឲ្យបាទខ្ញុំបង្កើត fx background color គេដាក់ពណ៌ក្រហមណាពណ៌ក្រហមមកគេណាបានប៉ុណ្ណឹងហើយបាទខ្ញុំ add a style sheet ចូល form របស់យើងណាចូល form របស់យើងនេះគេបាទ click លើ form មកយើង add style sheet ទៅនេះក្នុងក្រុមនេះតែ add នេះណានេះនេះណាចុចទៅមកយើង import ទៅចូលមកគេយើងប្រៅទៅទីតាំងដែលយើងទុកមកគឺទៅបាទក្នុងកន្លែងណា package យើងបង្កើតមិញហ្នឹងគេនងសខ្សែស៊ីតណាគេគេទៅចូលមកគេបានហើយគេជួយសាវវាគេសាវមកគេសាវហើយយើងហៅវាប្រើហ្នឹងគេកាលនេះយើងហៅវាក្នុងណាហៅហាននេះប៉លីឌីសិននេះគេយើងឲ្យគេគេឲ្យកំហមកនេះគេអញ្ចឹងថ្ងៃនេះខ្ញុំឲ្យគេtouch feel dot ដល់ដៃ dot get style classdot remove error មកគេ error អូខេអញ្ចឹងកាលណីដែលវាមានហើយគឺអត់ក្រហមទេណាអូខេណាគឺ remove ហើយយើងកាលណីឲ្យវាមានគឺវា add អូខេក៏ឲ្យវា add style background មកគឺម៉េចអូខេឲ្យក្រហមអូខេអញ្ចឹងយើងឲ្យវាទៅនេះគឺក្រហមអូខេអញ្ចឹងកាលនេះគឺ add វិញមែនឬ move ទៅគឺ add អូខេ
ដូចគ្នាដែរ copy part គ្រប់នេះមកគេចូលមកកាន់អាក្នុងនេះដែរមកតូវីមានដូរជា add វិញគេ add គេជញ្ញម្រានគេអត់ដល់មកគេពេញពេញពេញចុចហ្នឹងគេអត់កើតទេ must be a number must be a number នៅសួរថាជាមើលតានេះយើងបាន add ត្រូវនៅគេ style sheet នេះ background color គឺ red error អូ error សេខុសណានេះថាខ្លះយើងសេខុសណាគេព្រោះអីយើងហៅយើងហៅចេះមែននេះ error យើងសេត្រូវណាលើខ្ញុំដូរនេះមកជានេះវិញគេតែនេះបាទញ៉ារើវិញចេះវិញណាត្រូវវិញណាគេបាទសែវមកគេចេញមកខមហ៎គេថយខ្ញុំចូលណាខមពេកហ៎បាត់ខមហ៎នេះចឹងកុំបាត់ខមពេកអានេះបាទខ្ញុំដាក់ដោះស្ទាយនេះមកបាទយើងឲ្យណូគេយើងដាក់ថ្មីឲ្យ color យើងបើយើង transition វាទៀតណាគេយើងដាក់ linear គេហើយនេះយើងឲ្យគេ2បាទ direction នេះមកឲ្យទៅកាន់ខាងក្រោមទៅ2 button គេខ្ញុំឲ្យពណ៌ red ហើយនឹងពណ៌ yellow ចុះលីគ្នាណា yellow គេគេខ្ញុំរាន់មកគេអញ្ចឹងយើង transition ណាពណ៌ក្រហមនិងពណ៌លឿងលេខគ្នាយើងមកលេខពណ៌ពីរនឹងចូលមកអូខេអូខេអូខេឥឡូវឃើញលេខអីកុំអត់ដល់ពេកអត់ទេយើងដាក់ប្រើយើងប្រើយើងប្រើ derive ទៅមក derive អូខេ derive អូខេ derive គេយើងពណ៌ក្រហមចេញ 200% មកថាពណ៌ក្រហម10% យើងទៅអូខេអូខេអានេះតាមអូខេឌីរ៉ាយពណ៌លឿង 100% ទៅបើយេឡូអូខេយេឡូគឺ5% យើងទៅហ្នឹងគេអូខេតែថាម៉េចច្បាស់ដែរអានេះអញ្ចឹងខ្ញុំប្រើនេះដូចជាបាទ10% មកបាទនេះគឺ 5% ណាអូខេសៀវមកលេខសកហ្នឹងនេះវាលឿងចេះបែបហ្នឹងលឿងចឹងនេះរសា200យើងនេះរសា200យើងនេះណាឥឡូវយើងដាក់ថាបាទ 50% ចឹងណាបាទ50នេះយើងដាក់5ចុះ5អានេះ10អានេះគឺបាទដាក់20%ចុះអូខេបងចាំបានអត់នៅដែរគាត់បានអញ្ចឹងបាទចប់តែប៉ុណ្្នឹងឯងអូខេអរគុណច្រើនមើលទៅវាមិនសោះណា